សេចក្តីជូនដំណឹងពីការរអាក់រអួលចរន្តអគ្គិសនីចាប់ពីថ្ងៃនេះដល់ថ្ងៃទី28ខែសីហាដើម្បីរុះរើកន្លងខ្សែបណ្ដាញផ្លាស់ប្ដូរតម្លើងបរិក្ខារងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវ អគ្គិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងស្តីពីការអនុវត្តការងារជួសជុលផ្លាស់ប្តូរតម្លើងបរិក្ខារនានានិងរុះរើកន្លងខ្សែបណ្ដាញអគ្គិសនីរបស់អគ្គិសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវនៅថ្ងៃទី23ខែសីហាឆ្នាំ2022ដល់ថ្ងៃទី25ខែសីហាឆ្នាំ2022នៅតំបន់មួយចំនួនទៅតាមពេលវេលានិងទីកន្លែងដោយសេចក្តីជូនដំណឹងលំអិតខាងក្រោម អគ្គិសនីកម្ពុជាបានបញ្ជាក់ថាទោះជាមានការខិតខំថែរក្សាមិនឲ្យមានការប៉ះពាល់ដល់ការផ្គត់ផ្គង់អគ្គិសនីធំដុំប៉ុន្តែការផ្គត់ផ្គង់ចរន្តអគ្គិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះៗជាមិនផុតដែលយើងខ្ញុំស្នើសុំអភ័យទោសទុកជាមុន All Asia Wind ស្ដែងចេញនៅភាពទាន់សម័យ